អូខេនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងពីរបៀបក្នុងការ add ក្នុងការដាក់ description ឲ្យបានត្រឹមត្រូវអូខេហើយវាទាក់ទាញចំណាប់អារម្មណ៍នៃ audience របស់យើងណានៅពេលដែលគាត់ធ្វើការចូលទៅកាន់នៃ YouTube វីដេអូរបស់យើងនៅពេលដែលគាត់មើលទៅគឺយើងមានជាលក្ខណៈ category វាមានលក្ខណៈគឺជាប្រព័ន្ធមួយអញ្ចឹងណាបាទអូខេអញ្ចឹងអ្នកនរគ្នាមើលត្រង់កន្លែងនេះណាអញ្ចឹងមានថានៅក្នុង description របស់ខ្ញុំបានបង្ហាញទាក់ទងជាមួយនឹងគេហៅថាតាក់ទងជាមួយនឹងkey term តាក់ទងជាមួយនឹងមេតិកាដែលយើងនិយាយគឺតាក់ទងជាមួយនឹង welcome នៅក្នុង Facebook មួយនឹងអញ្ចឹងមានថានៅក្នុងការបរៀនតាក់ទងជាមួយនឹងរបៀបក្នុងការគ្រប់គ្រងទៅលើ Facebook page ឲ្យបានល្អបានត្រឹមត្រូវយើងយល់ដឹងពីរបៀបក្នុងការប្រើប្រាស់ហ្នឹងវាយ៉ាងម៉េចខ្លះនៅក្នុងកន្លែងហ្នឹងអញ្ចឹងណាបាទអូខេអញ្ចឹងនៅក្នុងនោះយើងត្រូវរៀបរាប់ដើម្បីឲ្យ audience របស់យើងក៏បានយល់ដឹងបន្ថែមពីឬក៏យើងអាចធ្វើការ promote នៅលើវីដេអូរបស់យើងដើម្បីឲ្យឡើង rank ជាងមុនដូចគ្នាដែរអញ្ចឹងនៅក្នុងនេះគឺជា sample គឺជាគំរូនៅក្នុងការដែលអាចឲ្យអ្នកទាំងគ្នាយកទៅធ្វើការសិក្សាស្រាវជ្រាវដើម្បីជាកលឹះបំភ្លឺផ្លូវមួយផ្នែកដើម្បីឲ្យអ្នកគ្នាយកទៅត្រេះរិះពិចារណាតើវាអាចសមស្របជាមួយអ្នកគ្នាដែរឬក៏យ៉ាងណាអូខេទីក្នុងនេះគឺយើងដាក់ជាមួយនឹងទី1គឺជាមួយនឹងនៅក្នុងការបង្ហាញរបស់យើងគឺយើងចង់បង្ហាញអីគេគោលបំណងនៃគោលដៅដែលយើងចង់បង្ហាញនៅលើវីដេអូហ្នឹងអញ្ចឹងនៅក្នុងគោលដៅវីដេអូនេះគឺជា basic មានថាវាបង្ហាញពីបណ្ដាដំបូងហោះគឺតាក់ទងជាមួយនឹង welcome skin គឺតាក់ទងការបង្ហាញទៅលើមេរៀនហ្នឹងអញ្ចឹងមេរៀនហ្នឹងមានយ៉ាងម៉េចថាប្រយោជន៍យ៉ាងម៉េចហើយយើងចង់ឲ្យ audience ហ្នឹងយល់ដឹងអំពីកលឹះនៃការប្រើប្រាស់នៅ Facebook page នឹងយ៉ាងដូចម្ដេចណាបាទអញ្ចឹងវាបង្ហាញចឹងនៅក្នុងនោះខ្ញុំបានសរសេរតាក់ទងជាមួយនឹងអូខេយើងអាចដាក់សញ្ញាត្បូងពេជ្រមកដើម្បីភាពតាក់ទាញណាវាគឺជា icon មួយអ្នកនរអាចទៅឡើងនៅក្នុងនេះ icon មួយហ្នឹងណាបាទវាអាចទៅឡើងកម្មវិធីហ្នឹងមក keyboard emoji ហ្នឹងណាបាទបន្តមកទៀតយើងបង្ហាញមកឥឡូវនៅក្នុងវីដេអូហ្នឹងយើងបង្ហាញគាត់តាក់ទងជាមួយនឹងការគ្រប់គ្រង Facebook page ហើយបើសិនជាយើងមានអ្វីនិយាយច្រើនទៀតយើងអាចបន្ថែមលើនឹងមកហើយនៅក្នុងនេះយើងប្រម៉ូទតាក់ទងជាមួយនឹងចុចត្រង់នេះនេះចូលទៅកាន់ channel របស់យើងវឹបបើសិនជាយើងបន្តមក subscribe ទេនៅពេលដែលគាត់ចូលទៅកាន់កន្លែងនេះwww.com/c មកត fin ហ្នឹងនឹងចុចលើវាមកវានឹងចូលទៅ subscribe អូតូទៅតែម្ដងអញ្ចឹងណាអញ្ចឹងគាត់អត់នេះគាត់ចូល subscribe ឲ្យយើងអញ្ចឹងណាតែនេះដោយសារតែខ្ញុំជាលក្ខណៈខ្លួនឯងអញ្ចឹងអត់ទេអញ្ចឹងនេះយើងចូលទៅ subscribe ហើយឃើញទេបាទអញ្ចឹងយើងប្រម៉ូទទៅលើ channel របស់យើងអញ្ចឹងគាត់អត់នេះគាត់អាចចុចទៅលើកន្លែងហ្នឹងមកគឺចូលទៅ subscribe យើងអូតូហើយឡើងដឹងណាបាទអូខេអញ្ចឹងបើសិនជាមិនតន់ subscribe ហើយគេដើម្បីរៀននឹងជួយឲ្យទៅដល់ឆាប់ក៏បានដល់គោលដៅនៅក្នុងកន្លែងនេះខ្ញុំជឿភាសាអង់គ្លេសនៅមុខដោយសារតែពេលដែលយើង play ឥឡូវអ្នកនរគ្នាចាំមើលដោយសារតែខ្ញុំចង់បាន target នៅក្នុងស្រុកក្រៅដែរអញ្ចឹងណាបើដោយសារតែនៅខ្មែរខ្ញុំមិនសូវបានចង់ខ្ញុំអត់ចង់នេះទេដោយសារតែខ្ញុំនិយាយជាភាសាខ្មែរហើយអញ្ចឹងនៅពេលដែលគេសូមហើយនេះគឺកន្លែងនេះគឺវាឃើញជាអង់គ្លេសមុនហើយតមកទៅខ្មែរឃើញទេខ្មែរខ្លះអញ្ចឹងវាអាចនឹងលេងឡំទីកន្លែងហ្នឹងឃើញទេវាមានទាំងពីរគេអាចរើសជាអង់គ្លេសក៏បានជាខ្មែរក៏បានអញ្ចឹងវាត្រូវទាំងពីរអញ្ចឹងណាវាមិនសំដៅតែមួយទេបើយើងដាក់ខ្មែរប្រជាជនយើងមាន720លានអ្នកហ្នឹងវាបានតែប៉ុណ្្នឹងទេតែបើយើងដាក់ worldwide មានថាទូទាំងពិភពលោកគឺបានច្រើនណាស់បាទអូខេខ្ញុំដាក់ទាំងពីរបែបហ្នឹងឬជាលក្ខណៈមួយគឺបានទាំងពីរតែម្ដងគឺខ្ញុំគិតថាឲ្យទាំងអស់គ្នាបានមើលអញ្ចឹងណាបាទព្រោះយើងនិយាយជាភាសាខ្មែរហើយដល់ពេលគេមើលគេអត់សូវស្ដាប់ភាសាខ្មែរទេព្រោះជនជាតិគេអត់យល់ពីភាសារបស់យើងទេហើយពីច្រើនគេចូលចិត្តស្ដាប់ភាសាអង់គ្លេសអញ្ចឹងណាបាទហើយ click ដែលទទួលបានពីជនជាតិគេមកគឺវាបានថ្លៃហើយបានល្អមែនទែនណាបាទគឺវាខុសគ្នាឆ្ងាយពីទៅស្រុកយើង10000 view បានស្មើមួយគេ1000ហ្នឹងបាទ1000 view ផងហើយយើងដាក់សញ្ញាមួយទៀតមកនេះសញ្ញានេះបន្តនេះដើម្បីខាន់ពីមក topic ណាយើងអាចដាក់សញ្ញាត្បូងមួយទៀតដើម្បីជាលក្ខណៈដើម្បីសម្គាល់អញ្ចឹងណាបាទអញ្ចឹងយើងអាចនិយាយទាក់ទងជាមួយនឹងការរៀបរាប់មកទាក់ទងជាមួយនឹង hello and welcome to all of to the internet okay come back again អូខេមានថាសួស្តីនិងសូមស្វាគមន៍អ្នកទាំងអស់គ្នាក្នុងការនៅក្នុងបណ្ដាញអ៊ីនធឺណិតទាំងអស់គ្នាជាទីរាប់អានវិលត្រឡប់មកសារជាថ្មីជាមួយនឹងខ្ញុំបាទអូខេ Rorfin ដែលតែងតែនាំមកនៅកន្លឹះថ្មីល្អជាប្រយោជន៍មកចែកជូនអ្នកទាំងអស់គ្នាជានិច្ច
đại mê riêng nỉ mùi miên ca điệp rộp tăng đập đập đói miên vẹn bầm nón miên bật thuốc bầm nón cho bà lót cùng bật video miên con tập hiệp của tổ chức này thôi ao nè tu sửa nghe chập dối nhưng trong trăm không sang mê riêng ăn dùng vài chứ nhưng xây cho ông lê là một con tiệt chứ nên là cái cho ông lấy cái ông lê nên là check máy cái mực mài từ chứ ban pì vậy đó chứ dương mình toàn pì welcome skin boy dương hái dương nhà này mới tiết cứ mình clear là một dụng mới cứ dương vô đâu mình tham pì how to control Facebook page nó cứ dương miền ai promote lơ nên là không địa mình tha vậy là chỉ nói chứ how to control Facebook page ok learn more my YouTube channel nè bật thân nội dung topic nó dương vậy tại tôi cho mình nâng cao công Facebook page hay bớt xin chỉ có trong riêng trở tiếp tại tôi cho mỗi nâng đi đá với ai còn ai có tâm vơ từ căn channel vừa dương tới cứ nâng khơi video vừa channel này lấy những chơi lên đi máu ông này chơi lên máu ok nhưng chừng lọ thế chị trâu lại nhưng chừng lòm đã cái này đâu mình bật ra lên chơi nhưng bật này sớm ba chứ nếu bây để nhôm trâu từ cắn nó cứ khơi những trâu được con pay này hay đi channel bao giờ chứ còn ai riêng từ tam năng ba mấy cái gì thế riêng là không nói trong riêng PK chứ có search là playlist nó còn mơ tam mấy riêng mình để có trong riêng này chứ nè bằng chứ mới ha còn ai khi trả lời dưới đứa ai đặt link nhà link sẽ đọc thì thay dương copy bật trong riêng kê chứ nó dương for credit từ can kê dương tới đặt credit thằng kê tới đứa cô link sẽ đọc vô software nào mua đại dương trong shop tạo audience bao giờ phải cạn download pi Google tay bao dương nè rồi cô bộ sai nào mua dương từ tấn là không nói bị đã ban tuổi so channel và chứ nó không nói dương một nó làm bây giờ viên miền viện miền clear nữa người ta viên linh mỗi từ mùi chứ miền tim muối từ tông bị kề lấy những một đồ than này không biết cứ viên miền từ tông cho mình về cam screen introduction to Facebook page bằng cả Gmail account được bị bằng cả Facebook hay bị bằng cả Facebook page cái chứng này chứ cái ban của màn lấy nhận chứ viên linh chọc đây cho mỗi khi tao học đằng chứng này tao nên mời nhận chứng chứ nó không cả lại đấy cứ nên tao khơi nhé nè cứ tìm mối cứ dùng bằng hai là cũng cam mặt cán Facebook page chứ về là cam account chứ đặt link mới đi máu cứ được cho từ can là cả lại như thế nè cho từ can là ngày ok chứ là biết thông cá đặt link thường mệt nên nó kia cho từ cả lại năng máu nè hay vô cả lại share đi máu vô cái ta copy đi mà nó copy ấy phải vô cái một ha cho nó cả lại dương nè đại dương dậy nữa nè lại dương dậy nữa nè dương copy một ha cho trong nó chứ việc score là dù ở lần này code mình này chứ đã tao TP kì ca bị pro để tôi vì ca của pro phải dương vậy chỉ sang khai đó các bạn buộc việc khác nè nơi sọc khai dương mơ phải dương sao để sao tại chuyên chích khai vậy sang khai chứ nè ca bị pro để tôi chỉ muốn nâng ca của pro phải tới cái đã lên nhưng mà tiền chứ nó khi đã bắt to mà chứ hô hai chứ mà hồi đó đợt còn mà phải dân từ chứ còn lại trở về trầm tập pram mấy tập ba này là bài của bia cái tha scape chứng nên chân nè để tu sửa có riêng vol bên này giống như tha bị tràn về chứng nè bà làm một mũi chứng tới là mồm chứ tại bà phải sam đọc tới nó bị tràn về cái chứng bị hay cả môi tiếng nước nông dưới nó cứ vì mình limit á còn ai dân đã ban trở về tê chứng nhẹ bị ai ban tâm tầm mà này không nên cho lại ní máu nè của bạn ponตัว ซอ chứ nèอันนี้บ้านเป็นเนี่ยบ้านเป็นเคอันนี้มาเราอันนี้บ้านตามปอนตัวซอบ้านตามปอนตัวซอนั่นไง ini oke semua kalau ada member gede yang masuk ke website kasih tahu gue ya terus จมโอเคนะ nomor WA nya dapat nomor WA nya langsung di save kasih tahu gue aja kalau ada member gede yang masuk gimana sudah chứ nên đọc nêm mơ này là món khơi nhé chứ dương đã hưu hai tàu bị đạo hái dương khăn điện máu hãy dương chập vì từ điện tần nồn tại bảo sinh chỉ cái chinh ngon hay cái trong điện tông bồi dưỡng cả bị face cả bị YouTube những ai có từ tần nồn mới làm giờ Facebook page Facebook dương người chứng nữa chứ mùi cứ tiện tôn tam giờ Facebook bây giờ sinh chỉ dương miên vào sai là vào sai dương màu tàn ấy giờ miên tới dương và chẳng toàn là các bạn này chăm và cả tam cái các bạn này nếu dương miên Facebook page nó Facebook page dương màu chứ bây giờ có click link tới bắt cho được không phải bây giờ nè thế cho từ căn Facebook anh ấy cứ chơi Facebook page bây giờ này chứ nữa bạn tí giờ chơi copy link này chứ làm bây
មាន Facebook page ឬ Facebook account នៅថតថាឥឡូវខ្ញុំចូលមាន Facebook page ហ្នឹងខ្ញុំចុចលើ home មក copy កន្លែងនេះខ្ញុំឃើញ copy កន្លែងហ្នឹងមកវាទៅ pass ចូលកន្លែងកន្លែងនេះអញ្ចឹងមកគឺបានហើយចុច Facebook account យើងធ្វើមកចុចទៅកន្លែងនេះឈ្មោះ Facebook account យើងមកនេះគឺវាមាន URL របស់វាហើយយើងទៅ pass ចូលទៅដូចគ្នានឹងហ្នឹងណាអញ្ចឹងមាន Facebook page Facebook account នេះឲ្យមាន Instagram វាយ Instagram យើងចូលមកហើយ copy link យើងចូលដូចគ្នាឥឡូវ Instagram បាទចូលទៅហើយចូលឈ្មោះយើងមកនេះហើយ copy ដែលហ្នឹងមកនេះបាទ copy វាមកយកទៅ pass ចូលបាទ copy មកយកទៅ pass ចូលនៅកន្លែងយើងដាក់មកទៅតូនជាមួយ Instagram ហ្នឹងមកហើយយើងមានគេទៀត4 YouTube របស់យើងមិនអញ្ចឹងហ៎ខ្ញុំចូល YouTube របស់យើងមកអូខេឥឡូវខ្ញុំមានកន្លែង URL name វាហើយយើងអាចវាយឈ្មោះអញ្ចឹងមក copy ចូល pass ចូលបានដូចគ្នាណាបើមិនជាយើងមានទេយើងចុចទៅកន្លែងនេះហើយយក my channel របស់យើងនឹងមកបាទហ្នឹងហើយអូខេអញ្ចឹងនៅក្នុងកន្លែងនេះទៀតអញ្ចឹងយើងអាចប្រម៉ូទតាក់ទងជាមួយនឹងការថា channel របស់យើងហ្នឹងយើងនិយាយមកតាក់ទងជាមួយនឹង channel របស់យើងមួយហ្នឹងបង្កើតឡើងក្នុងគោលបំណងគេអញ្ចឹងក្នុងនេះខ្ញុំគោលបំណងការចែករំលែកចំណេះដឹងទូទៅតាក់ទងជាមួយនឹងបច្ចេកវិទ្យាព័ត៌មាននិងការរកលុយតាមរយៈ YouTube និងការបង្កើតចំនួន online offline ឬក៏ការចែករំលែកអំពីចំណេះដឹងទូទៅក្នុងជីវិតប្រចាំថ្ងៃហើយខ្ញុំប្រើជាភាសាអង់គ្លេសបន្តទៀតចឹងទៅហើយនេះប្រើជាភាសាអង់គ្លេសបន្តទៀតទៅដើម្បីឲ្យ audience ហ្នឹងក៏អាចយល់ខ្លះខ្ញុំដាក់ភាសានេះជាភាសាជាតិនៅលើអញ្ចឹងណាហើយនៅក្នុង channel នេះដែរអូខេជាបកប្រាចឹងមកហើយបើសិនបើអ្នកនរគ្នាមានចម្ងល់ចំណុចណាមួយនោះសូមចូលរួមផ្ដល់ជាយោបល់រីគុណដែលគេកែលម្អក្នុង comment ដើម្បីឲ្យខ្ញុំបានផលិតមេរៀនលើក្រោយទៀតលក្ខណៈបានល្អភាសាជាងមុនអញ្ចឹងណានេះបកប្រាជាភាសាខ្មែរអញ្ចឹងមកហើយទៅយើងសូមគេមុននេះអីគេបើសិនបានអ្នកចូលចិត្តគោលកុំភ្លេចចុច like ហើយបើសិនជាមានប្រយោជន៍គេសូមដាក់រូបសញ្ញារូបកំដឹងដើម្បីកុំឲ្យរំលងកុសខាននៅវីដេអូបន្តទៀតខ្ញុំបាទ Rorfin សូមអរគុណសូមជម្រាបលាឃើញទេទៅយើងបកប្រែជាភាសាអង់គ្លេសបន្តទៅអញ្ចឹងបានទាំងអស់កន្លែងហ្នឹងណាបាទហើយដើម្បីឲ្យវាដឹងថាខ្នាតហ្នឹងខ្នាតមិនអ្នកនរគ្នាអាចប្រើប្រាស់នៅកម្មវិធី Word វាមួយនេះដើម្បីដាក់វាជាលក្ខណៈ A4 អញ្ចឹងណាដល់ពេលយើងធ្វើទៅវាជាលក្ខណៈ A4 អញ្ចឹងវាចូលនៅក្នុងប្រភេទកុំព្យូទ័រគឺវាអូតូម៉ាទិកស្គាល់តែម្ដងតែបើថាទូរស័ព្ទដៃវារៀងកលេចកន្លត់អីខ្វះខាតអីតិចតួចវាអត់ស្មើឡើយនេះអញ្ចឹងណាបាទតែនេះបើសិនយើងមើលនេះឃើញត្រូវហើយនេះមកចាប់បន្តទេបាទហ្នឹងហើយអញ្ចឹងវាទំនាក់ទំនងគ្នាណាព្រោះថាការដាក់បែបហ្នឹងគឺទី1វាធ្វើឲ្យ YouTube គិតថាយើងធ្វើមិនមែនធ្វើបន្លំបង្កើលេងសើចទេវាអាចជាលក្ខណៈ promotion ជាលក្ខណៈឲ្យ YouTube ធ្វើឲ្យយើងហ្នឹងអាចធ្វើmonetization បានអញ្ចឹងណាដើម្បីឃើញលក្ខណៈស្តង់ដារបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះអរគុណហើយសូមបងប្អូនបាទសម្រាប់បងប្អូនណាដែលមិនទាន់បានជួយបាទមិនទាន់បាន subscribe ទេបាទសូម subscribe បាទសូម subscribe មួយទៅដើម្បីកុំឲ្យរំលងខកខាននៅវីដេអូបន្តទៀតហើយនៅពេលដែលខ្ញុំផុសវីដេអូអ្នកនរបានឃើញតែម្ដងអូខេអរគុណច្រើន